សុសនីកជនជាទីមេត្រីពពាន់ទៅនឹងព័រមៀនកីឡាអន្តរជាតិមួយវិញទៀតក្រៅនោះអតៈពលឹកស ஞ்ச ៀតអាហ្វ្រិកនៃប្រភេទកីឡាវាយកូនក្លីលឿតុក ITTF កីឡាករអារូណាបានក្លាយជាកីឡាករដំបងគេប្រចាំទ្វីបអាហ្វ្រិកដែលបានជាប់ចំណាត់ថ្នាក់លេខ15នៅក្នុងតារាង ITTF កីឡាវាយកូនក្លីលឿតុក Quadri Aruna <trucks> ស ஞ்ச ៀតនីសេរីយ៉ាបានបង្កើតកំណត់ត្រាថ្មីមួយសម្រាប់ទ្វីបអាហ្វ្រិកដោយក្លាយជាកីឡាករដំបងគេរបស់ទ្វីបដែលបានជាប់ចំណាត់ថ្នាក់លេខ15ក្នុងតារាង ប្រ μοσ សហព័ន្ធកីឡាវីកូនក្លីលើតុកអន្តរជាតិដែលហៅកថា ITF នេះបើយងតាមសារព័ត៌មានសិលហួរចេញផ្សាយនាថ្ងៃទី15ខកញ្ញាឆ្នាំ2021នៅក្នុងចំណាត់ថ្នាក់ដែលចេញផ្សាយដោយស្ថាប័នគ្រប់គ្រងកីឡាវីកូនក្លីលើតុកពិភពលោកនាថ្ងៃអង្គារកីឡាករអារូណាបានបានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ2ក្នុងការប្រកួតឯកតកជនផ្នែកបារោះនៅឯព្រឹត្តិការណ៍ ITF Africa Championship 2021រ first... ូបនេ years, park... ះប veterans... ានផ necessary... ្លាស់លេខរៀងចំនួន4ដោយឡើងទៅឆូននៅលំដាប់ទី15វិញបានខ្លាចជាកីឡាករអាហ្រិកដំបូងគេដោយបានបំបីកំណត់ត្រាលេខរៀងទី16របស់កីឡាករអូម៉ាអាសាសញ្ជាតិអេស៊ីបដែលបានកំណត់ឡើងកាលពីខែមករាឆ្នាំ2018ការប្រកួតមិនដាច់ចាញ់របស់កីឡាករអារូណាបានបញ្ចប់នៅការប្រកួតវាផ្ដាច់ព្រាត់នៃព្រឹត្តិការណ៍នៅប្រទេសកាមេរុននៅពេលដែលលោកបានចាញ់កីឡាករអាសា ក្នុងលទ្ធផល4ទុន1ប៉ុន្តែកីឡាករវីកូនឃ្លីលើកតក់ពិភពលោកឆ្នាំប្រចាំឆ្នាំປີពេលមុននោះទទួលបានចំណាត់ថ្នាក់សម្រាប់សមិទ្ធផលរបស់លោកដែលដាក់អនុញ្ញាតឲ្យលោកចូលទៅកាន់ក្លឹបលំដាប់ពិភពលោកនេះ